សួស្តីបងអូនប្រិយមិត្តថ្ងៃនេះខ្ញុំនឹងលើកយករឿងមួយដែលទាក់ទងនឹងល្បែងលេងហៅខ្មោចរបស់យុវជនឈាមរាវមួយក្រុមដែលការលេងពីសបាយរហូតដល់ល្មើសច្បាប់នៃការលេងបង្កឲ្យប្រលឹងខ្មោចតាមអុកឡុកធ្វើបាបសាច់រឿងរបស់យើងបានចាប់ផ្ដើមនៅក្នុងពិធីជប់លៀងធំមួយដោយយើងបានឃើញតួយើងម្នាក់ឈ្មោះថាខូលកំពុងតាមរកប្អូនរបស់គេឈ្មោះថាដាក់ខេត ដោយមាននារីម្នាក់ប្រាប់ថាប្អូនរបស់គេកំពុងឃុំខ្លួនឯងនៅក្នុងបន្ទប់គេទម្លុះទ្វារចូលទៅដោយឃើញដាក់ខេតស្ថិតក្នុងស្ថានភាពដូចមនុស្សត្រូវខ្មោចចូលខូកនាំប្អូនចេញមកនៅតាមផ្លូវខូលបានប្រាប់ឲ្យអ្នកគ្រប់គ្នាកុំថតតែរឿងដែលនឹកស្មានមិនដល់ដាក់ខេតប្អូនរបស់គេបានយកកាំបិតចាក់ខូលនិងចាក់ខ្លួនឯងធ្វើឲ្យអ្នកគ្រប់គ្នាភិតភ័យនិងងឿងឆ្ងល់ បន្តសាច់រឿងមកទៀតដោយយើងបានឃើញមីយ៉ាមើលទៅនាងអង្គុយដោយទឹកមុខក្រៀមក្រោះព្រោះនាងនៅតែពិបាកចិត្តពេលដែលនឹកឃើញការស្លាប់របស់ម្ដាយនាងកាលពីឆ្នាំមុនហើយនាងមានឪពុកឈ្មោះថាម៉ាក់ដោយនាងមិនសូវនិយាយស្ដីទៅកាន់ឪពុករបស់នាងទេចាប់តាំងពីថ្ងៃដែលម្ដាយនាងបានស្លាប់នៅថ្ងៃបន្ទាប់មីយ៉ាបានជិះឡានទៅយករ៉ៃលីពីផ្ទះមិត្តភក្តិរបស់គេដែលរ៉ៃលីនឹងគឺជាប្អូនប្រុសរបស់មិត្តភក្តិមីយ៉ាឈ្
ៅផ្ទះរបស់ចេតដើម្បីគេចចេញពីភ័យខ្លាចនិងទទួលភាពកក់ក្ដៅក្តីសង្ឃឹមពេលដែលនាងពិបាកចិត្តពេលដែលកំពុងនិយាយគ្នាចេតនិងមីយ៉ាបានបើកទូរស័ព្ទទៅឃើញពិធីជប់លៀងមួយដែលរៀបចំឡើងដោយហេលីនិងចូដែលពិធីជប់លៀងនឹងមិនមានធ្វើអីទេតែជាការជួបជុំគ្នាលេងអេតាណាបលេងល្បែងហៅខ្មោចដែលគួរឲ្យខ្លាចហើយវាមើលទៅគួរឲ្យចាប់អារម្មណ៍ផងដែរមីយ៉ានឹងចេតចេញទៅដោយបានហៅប្អូនប្រុសរបស់គេរៃលីទៅជាមួយដែរកាត់ទៅដល់ក្នុងពិធីជប់លៀងពួកគេបានទៅដល់ជួបដានីញ៉េដែលជាមិត្តប្រុសរបស់ចេតហើយជាអតីតមិត្តប្រុសរបស់មីយ៉ាផងដែរពិធីជួបជុំចាប់ផ្ដើមដោយហៃលីនិងចូបានចាប់ផ្ដើមរៀបរាប់ពន្យល់អ្នករាល់គ្នាអំពីល្បែងដែលពួកគេនឹងលេងដៃសូនចម្លាក់មួយត្រូវបានគេជ្រើសយកជាវត្ថុចម្បងនៅក្នុងល្បែងមួយនេះនៅលើដៃសូនចម្លាក់នេះមានការសរសេរទៅដោយអក្សរចម្លែកក្រវែមក្រវាមពេញលើនោះគួរឲ្យខ្លាចវិធីលេងគឺត្រូវមានមនុស្សម្នាក់ត្រូវកាន់ទៅដៃសូនចម្លាក់រួមជាមួយនឹងការអុជទៀនរួចអ្នកដែលកាន់ទៅកាន់ដៃខ្មោចត្រូវនិយាយថាសូមនិយាយមកកាន់ខ្ញុំមកគឺនិយាយទៅកាន់ពួកអមនុស្សឬបិសាចអស់នឹងតែមានតែអ្នកកាន់ដៃខ្មោចប៉ុណ្ណោះដែលអាចមើលឃើញខ្មោចតែត្រូវចាំថាការលេងមិនអាចឲ្យលើសពី90វិនាទីឡើយតួរបស់យើងមីយ៉ាគឺជាអ្នកស្ម័គ្រចិត្តលេងមុនគេបន្ទាប់ពីចាប់កាន់ទៅដៃខ្មោចនិងនិយាយថាសូមនិយាយមកកាន់ខ្ញុំមករួចលេចចេញខ្មោចបរោះចំណាស់ម្នាក់ធ្វើឲ្យមីយ៉ាភ័យរន្ធត់យ៉ាងខ្លាំងដោយឃើញបែបនេះមីយ៉ាខ្លាចមិនចង់បន្តលេងទៀតទេតែដោយការបញ្ចុះបញ្ចូលពីចេតនិងការនិយាយផ្លែផ្កាសើចចំអកពីអ្នករាល់គ្នាមីយ៉ាសម្រេចចិត្តលេងបន្តដោយលើកនេះនាងបានឃើញខ្មោចមនុស្សស្រីម្នាក់ដែលគួរឲ្យខ្ពើមបន្ទាប់ពីនិយាយថាចូលសន្ធិដ្ឋក្នុងខ្លួនខ្ញុំមកប្រលឹងខ្មោចចូលសន្ធិដ្ឋខ្លួនរបស់នាងកាយវិការចម្លែកសំឡេងគួរឲ្យខ្លាចបានបញ្ចេញឡើងរួចចង្អុលទៅកាន់រ៉ៃលីនិងនិយាយថាខ្ញុំចូលចិត្តអ្នកហើយទ្វាបើកដោយខ្លួនឯងគួរឲ្យរន្ធត់បន្ទាប់ពីម៉ោងកំណត់លោតដល់83វិនាទីចូលបានព្យាយាមទាញដៃខ្មោចចេញពីមីយ៉ាឲ្យបានមុន90វិនាទីតែដៃខ្មោចដូចជាចាប់មិនប្រឡែងដៃមីយ៉ាឡើយមីយ៉ាស្រែកឲ្យរ៉ៃលីរត់ចេញជាសំណាងល្អចូលនឹងហៃលីក៏បានទាញដៃខ្មោចចេញពីមីយ៉ាបានសម្រេចតែវាបានលើសពី90វិនាទីដែលបានកំណត់នៅយប់ដដែលបន្ទាប់ពីពួកគេត្រឡប់មកផ្ទះវិញរ៉ៃលីក៏បានសួរទៅមីយ៉ាពីអារម្មណ៍នៅពេលដែលវិញ្ញាណសន្ធិដ្ឋមីយ៉ាប្រាប់រ៉ៃលីថាវាពិតជាអស្ចារ្យណាស់ដែលអាចមើលឃើញអ្វីគ្រប់យ៉ាងដែលមនុស្សធម្មតាមិនអាចមើលឃើញមីយ៉ាហាក់រីករាយណាស់ក្រោយពេលដែលត្រូវបានខ្មោចសន្ធិដ្ឋដោយការភ្លើតភ្លើនដានីញ៉េមិត្តប្រុសរបស់ចេតបានស្នើដល់ហាលីនិងចូដើម្បីរៀបចំពិធីហៅខ្មោចនៅផ្ទះរបស់ចេតការជួបជុំបានចាប់ផ្ដើមដានីញ៉េបានចាប់ទៅដៃសូនចម្លាក់រួចនិយាយថានិយាយនឹងសន្ធិដ្ឋមកខ្ញុំមកបន្ទាប់ពីវិញ្ញាណចូលសន្ធិដ្ឋវិញ្ញាណទាំងនោះបានធ្វើឲ្យដានីញ៉េនិយាយមិនល្អទៅកាន់សង្សាររបស់គេចេតហើយបង្ហាញកិរិយាចំណងផ្លូវភេទហើយអ្វីដែលកាន់តែអាក្រក់ទៀតនោះគឺពេលដែលគេដួលទៅនឹងដីដានីញ៉េបានលិទ្ធមាត់ឆ្កែរបស់គេគួរឲ្យរអើមដោយសភាពមិនទំនងបែបនេះចេតបានទៅពន្លត់ទៀននិងផ្អាកការលេងនេះមួយវគ្គសិនបន្ទាប់ពីយកឆ្កែទៅឃុំទុករួចពួកគេបន្តលេងល្បែងនេះម្នាក់ម្ដងដោយគ្មានការភ័យខ្លាចសោះឡើយដោយសារឃើញរៀមច្បងលេងសប្បាយបែបនេះ
រ៉ៃលីសុំថាគេចង់លេងការហៅខ្មោចនឹងដែរតែបងស្រីរបស់គេចិត្តបដិសេធហាមប្អូនភ្លាមរហូតដល់អ្នកទាំងពីរតឹងសរសៃកដាក់គ្នាពេលដែលបងស្រីរបស់គេចេញពីបន្ទប់រ៉ៃលីបានទៅអង្វរមីយ៉ាពួកគេយល់ព្រមឲ្យរ៉ៃលីលេងតែក្នុងលក្ខខណ្ឌត្រឹមតែ50វិនាទីទេមិនឲ្យ90វិនាទីដូចគេដល់តែឡើយ រ៉ៃលីពិតជារីករាយមែនទែនការលេងចាប់ដើមហើយលីចាប់ដើមដុតទៀនរ៉ៃលីបានអង្គុយនឹងកន្លែងចាប់ទៅកាន់ដៃសូនចម្លាក់ខ្មោចចាប់ដើមចូលសន្ធិតរ៉ៃលីគ្រប់គ្នាភ្ញាក់ផ្អើលព្រោះថាខ្មោចដែលចូលសន្ធិតរ៉ៃលីគឺជាម្ដាយរបស់មីយ៉ាដែលបានស្លាប់កាលពីឆ្នាំមុនហើយរ៉ៃលីនិយាយជាសម្លេងបែបម្ដាយទៅកាន់មីយ៉ាថានឹកកូនស្រឡាញ់កូនណាស់ដោយឃើញបែបនេះមីយ៉ាសុំឲ្យការលេងបន្ត ដើម្បីបាននៅនិយាយជាមួយម្ដាយរបស់នាងទោះបីជាពេលវេលាកំណត់50វិនាទីនិង90វិនាទីជិតផុតក៏ដោយពេលវេលាកាន់តែអស់អ្នករៀបចំព្យាយាមបញ្ចប់ការសន្ធិតតែវាបានហួសពេលព្រោះព្រលឹងខ្មោចដែលបន្លំជាម្ដាយមីយ៉ាបានគ្រប់គ្រងរាងកាយរបស់រ៉ៃលីព្រលឹងខ្មោចដែលគ្រប់គ្រងខ្លួនរ៉ៃលីកាន់តែកាចហើយបញ្ជាបោកក្បាលរ៉ៃលីទៅនឹងទុកអ្នកគ្រប់គ្នាបានព្យាយាមទាញដៃខ្មោចចេញពីដៃរបស់រ៉ៃលីតែវិញ្ញាណខ្មោចខ
mình nực sman đol nâng khân khuôn anh, đai bần đòi ao rai lý lên là bài anh krut nạc ni đai, mi dạ nó huynh đòi đường khuôn tha, chết nâng khân có riêng trong bằng vệch rơ từ nơi chỉ mùi ở bục niềng huynh. Mi dạ bì diêm từ xua sốc tốc rai lý nơi mình tìm bệt tại trơ ban mà đai nâng bóng srei rai lý đánh chênh krut khân đai mi dạ, cứ chỉ đàm hát đai bằng co ở tư chỉ bạp ni, hai cùng riêng đăng từ poli tiệt phòng. Riếp nâng chênh từ vinh hai, sắp tài niên xùm lăng từ kinh chọc khơi rút phiếp mà đại niên đại bình lòng đòi khmoi chẳng nút, nôm niên chô từ đó khnông bình tục tật, đòi bình chênh xùm lệnh tha, côn ở chui mạc phong tại bê đại niên bạc thuyê cứ mình ban khơi nhau vậy lại. Bình tốt bi tam đòi bởi lưng khmoi, nâng mình ớt chất chì mùi ca bằng hành khuôn này mà đại niên mì giá, chùm nái bê chả anh chì mùi ở đây tạ mật bỏ rộ bọc kê đà nì nhê rút tại phiếp thầy khlai, niên cục bùa đà nì nhê nơi kênh cộng đỏ niên. Nơi dục nút. Pê đại đà nì nhê kênh luộc mì dạ ban phía nhạc mơ, đòi ban khơi khó mòi srei chấm nà mà nẹ, công phung lịch chương rồi bỏ đà nì nhê niên phê khlai hai phía dìm srei ỏi đà nì nhê phía nhạc, tài vây đại hú chất đà nì nhê phía nhạc mọc đòi khơi mì dạ công phung lịch chương kê tử vinh. Đòi khơi bạp ní, đà nì nhê ban rột chanh bì tè rồi bỏ mì dạ phim tài mặt đòn, pê đại nơi mà nẹ anh, mì dạ ban dột đại xôn chùm lạc mọc lên, đầm bây chong nì dây tử vinh nhiên mà đai rồi bỏ niên. Rút khó mòi mà đai niên có ban bằng hành khuôn, mì dạ su thà. Ta mà đại niên slap đòi xa kê xâm lập, rư quát xâm lập khuôn anh, pru tai mi ya song sai lơ bốc rồi bỏ kê nơi bị kroi ca slap rồi bỏ mà đại khuôn tai mà đại niên bình chạ tha, kê ban slap đòi ốc bạc tuệ hẹt. Chlit bê nốt khu mau chùm đại mi ya, ban nôm đầm nâng bị phục rồi lần một tha, rai ly cùng bông tai rôn túc nơi ai phục ruột, trơ ca nẹ chùi. Trò lọc một mình tì bê chết cùng bông chi diêm chùi bầm rạp ôn rồi bỏ kê, đại mơ tơ cua oi à nật, tai vì nhìn khu mau nơi tai sân thật khu nông rồi bỏ rai ly. Hai bần to thơ bạp kê bọc ba khuôn anh thơ túc bộ cùng đánh, rai ly mền tên. Đồng nó sài đầm bay chui rai ly cứ trớt xoay nhô bi át cầm băng này đầy xôn chùm lạc nút, nẹ cực khnìa chúc chung khnìa đầm bay xoay rô khô nâng đạc khét, đại chỉ tu bằng hai đầm bông bông phót này sạch rương hai chạc xâm lập khuôn anh nâng bông pro rô bọ kê khô đạc khét chi mà chá này đầy khmọc nâng, đại kê ban ao vi tờ chô. Nơi chút ní, dương khơi khô cứ kê mình toán sạp tê, bụ kê một rô quát đầm bay xu ông bi đầy khmọc nút. Khô chí liệt bê nút bán sẽ đầy ai tờ chô, tha chô chất bùa đã khét tờ lên là bánh lì liền nụ. Khô bán prap mi dạ tha, đà rạp nà bờ lưng khó mòi sân thật rầy lì canh tài dù riêng cai rồi bỏ kê canh tài chốc sỏi. Mi dạ đòi bà rộng tha hút bê bán tờ bị phía xa chỉ mùi chết, chong ai rầy lì lên là bánh hai khó mòi mà đón tiệt, bố ca bì muốn kê plích bình luật tiên tờ bờ lưng khó mòi sân thật nơi chô rầy lì bạp nì. Cụ kê ban tơ mình tìm bếp rút dốc đầy khó mọt nút tờ chắp đầy rải lì đầm bấy hai vị nhiên khó mọt ở trên bì khuôn rải lì tại vị thí ní, mình ban chục chạy tệ. Đôi chân này hỏi, mì dạ ban phì diêm cho tơ bì phục khó mọt đầy khuôn anh đầm bấy xong cua rải lì bình tốt bì chắp tờ đầy khó mọt niên khơi, bởi lần khó mọt khmênh sợi mà nè. Hai ban ông vô khó mọt khmênh sợi nút, ở chú niên tơ chụp rải lì nơi khó nông nút, mì dạ ban khơi, rải lì cùng bông trơ ban khó mọt chỉ chán cùng bông hai rải lì đôi đần đam chùm này cua oi à nật. Bần tốt bì mì dạ ban chênh mộc vinh, ban prap tờ chết, thạp cuộc mọc nâng bần tốt vơ bạp rai lì mình chụp lại bần tốt mộc đọc tè mì dạ nâng ở bốc rồi bỏ niêng mạc ban prap tờ mì dạ tha, ca slap rồi bỏ mặt đài niêng, cứ mình mên mộc bì ổ bạc tuệ hẹt tê, tai chi ca xâm lập khuôn anh, đòi bằng hai xâm bọt đai bạc mùi phòng đài. Bần tốt bì mì dạ chô tơ bần tốt rồi bỏ kê, mơ tơ kinh chọc khơi mặt đài rồi bỏ kê bằng hai khuôn, hai prap tha,
ការនិយាយរបស់ឪពុកគេមិនមែនជាការពិតឡើយតែតាមពិតទៅខ្មោចដែលបង្ហាញខ្លួនរាល់ដងមិនមែនជាព្រលឹងម្ដាយមីយ៉ាឡើយហើយព្រលឹងខ្មោចនោះបានបន្តបន្លំជាឪពុកមីយ៉ាចូលទៅបន្ទប់នាងហើយប្រតីប្រតបជាមួយមីយ៉ាតែឪពុកនាងពិតប្រាកដនៅខាងក្រៅកំពុងចាប់កាន់មើលដៃខ្មោចបានលឺសំឡេងបានព្យាយាមចូលបន្ទប់ដើម្បីជួយកូនរហូតដល់ព្រលឹងខ្មោចចេញបាត់មីយ៉ាបានចាក់ទៅឪពុករបស់គេពិតទៅវិញបន្ទាប់ពីរឿងនេះបានកើតឡើងមីយ៉ាបានខលទៅជេតហើយហៅនាងឲ្យមកផ្ទះរបស់ខ្លួនតែតាមពិតទៅមីយ៉ាប្រើល្បិចដើម្បីព្យាយាមយករ៉ៃលីចេញពីមន្ទីរពេទ្យតែពេលទៅដល់មន្ទីរពេទ្យនាងបានជួបជាមួយម្ដាយរ៉ៃលីម្ដាយរ៉ៃលីបាននិយាយយ៉ាងស្រួលទៅមីយ៉ាហើយថែមទាំងសុំទោសដែលនាងបន្ទោសមីយ៉ាហើយអនុញ្ញាតឲ្យមីយ៉ានៅជាមួយរ៉ៃលីតែពីរនាក់ពេលដែលនៅតែពីរនាក់មីយ៉ានឹកឃើញដល់សម្ដីរបស់វិញ្ញាណម្ដាយនាងដែលបានប្រាប់ថាវិធីដែលអាចជួយរ៉ៃលីគឺត្រូវសម្លាប់គេតែម្ដងទើបវិញ្ញាណខ្មោចទាំងនោះឈប់ធ្វើបាបគេគេបានលើកយកកន្ត្រៃមកព្យាយាមចាក់ទៅរ៉ៃលីតែដោយមិនដាច់ចិត្តនាងក៏បានបដូរការគិតវិញពេលជាមួយគ្នានោះដែរចេតដែលទៅផ្ទះមីយ៉ាតាមការខលហៅពេលទៅដល់នាងមិនបានឃើញមីយ៉ាឡើយតែបែរជាឃើញឪពុករបស់មីយ៉ាកំពុងដេកស្ដុកស្ដឹងទៅវិញចេតបានខលទៅឡានពេទ្យហើយខលទៅម្ដាយនាងភ្លាមប្រាប់ពីល្បិចមីយ៉ាម្ដាយមីយ៉ាបានសម្ដៅយ៉ាងលឿនទៅមើលរ៉ៃលីតែមិនបានឃើញរ៉ៃលីទេដោយមីយ៉ាបាននាំគេចេញទៅបាត់ហើយចេតបានត្រឡប់ទៅមន្ទីរពេទ្យភ្លាមហើយបានឃើញមីយ៉ាកំពុងរុញរ៉ៃលីពីចម្ងាយតាមមីយ៉ានោះវិញមានបំណងចង់រុញរ៉ៃលីចូលផ្លូវដែលកំពុងមមាញឹកមួយដើម្បីបញ្ចប់ជីវិតរ៉ៃលីដោយក្តីស្ទាក់ស្ទើរតែភ្លាមមានវិញ្ញាណមកបង្ហាញរ៉ៃលីជាខ្មោចបរោះចំណាស់ម្នាក់ហើយលេចចេញខ្មោចចម្ដាយនាងមកសឹកថាកូនធ្វើត្រូវហើយរួចគេក្រញដោយទាំងខ្លួនឯងចូលទៅលើផ្លូវនោះទៅកាត់មកឈុតបន្ទាប់មីយ៉ាបានដេកស្ដុកស្ដឹងលើផ្លូវដោយនាងត្រូវឡានបុកនឹងរបួសធ្ងន់ពេលដែលនាងងើបឡើងនាងបានមើលចិត្តកំពុងយំអបអូនរ៉ៃលីនៅលើចិញ្ចើមផ្លូវពេលជាមួយគ្នានាងបានឃើញខ្លួនគេនៅក្នុងមន្ទីរពេទ្យយ៉ាងចម្លែកហើយបានឃើញរ៉ៃលីត្រូវបានដឹងខ្លួននិងមានសុខភាពល្អប្រសើរវិញហើយពួកគេបាននាំរ៉ៃលីចេញពីមន្ទីរពេទ្យម៉ាកឪពុកមីយ៉ាមើលទៅបានជាពីរបួសមីយ៉ាបានស្រែកហៅឪពុករបស់នាងតែហាក់គ្មាននរណាម្នាក់ឮនាងហៅឡើយកាត់មកឈុតបន្ទាប់នាងឃើញខ្លួនឯងនៅភូមិងើតយ៉ាងចម្លែកដោយឃើញពន្លឺស្លុងស្លុងនាងព្យាយាមដើរតាមហើយដឹងថាវាជាទៀនដែលគេដុតដើម្បីលេងល្បែងហៅខ្មោចហើយមានដៃហុចឲ្យនាងចាប់បន្ទាប់ពីនាងបានចាប់ទៅដៃនោះនាងក៏ដឹងថាខ្លួនឯងបានស្លាប់ហើយក្លាយជាវិញ្ញាណដែលគេយកមកលេងល្បែងហៅខ្មោចនោះទៅវិញដែលរឿងនេះបានចប់ដោយមិនអស់ចិត្តអេដមីនរពឹងថាគេនឹងចេញវគ្គ2ឆាប់ឆាប់ហើយសូមជួយចុច Subscribe ម្នាក់មួយដើម្បីជាកម្លាំងចិត្តដល់អេដមីននិយាយសម្រាយរឿងល្អល្អមើលជាច្រើនទៀតចែកជូនអ្នកទាំងអស់គ្នាសូមអរគុណ។